បងប្អូនយើងប្អូនល្បីថាដើមស្នាយគឺគេយកបញ្ញាក្អែកហើយនឹងដើមក្រងឥឡូវប្អូនបានបញ្ញាក្អែកក្រងនេះចប់ជាមួយដើមស្នាយតែម្ដងនេះដៃក្រងដោះបញ្ញាក្អែកចប់ជាមួយដើមស្នាយនោះដើមស្នាយនោះក៏ដោះបញ្ញាក្អែកដែរគឺនៅជាមួយគ្នាមួយសេតមកបងប្អូនឃើញទេនេះតែវាចាំងថ្ងៃបន្តិចនេះពួកបញ្ញាបងប្អូនអូសិនទៅបញ្ញាចាំងថ្ងៃបាក់ថតអូពួកបញ្ញាក្អែកបងប្អូនចាំងថ្ងៃបាំងស្លឹកទៀតអឺបាំងស្លឹកទៀតណាបងប្អូន ក្រងហើយនឹងបញ្ញាក្អែកក្រងហើយនឹងបញ្ញាក្អែកដើមស្នាយនៅចាប់គ្នាតែម្ដង អើថៃ រមួយបានពីរនេះឮតែគេថាតាម Facebook តាម YouTube អីទេបងអូនឮតាមគេឥឡូវក៏កាត់យកទៅខ្លាចលោបងប្អូនយើងត្រូវការក៏ចែកចាយគ្នាប្រើទៅ អមើ មានតែប៉ុណ្្នឹងទេបងប្អូនហឹមមើលអីមើលចាប់ខូចអូចាប់ខូចសុំចូលកាមេរ៉ាដែរកូនខូច បានបញ្ញាក្អែកក្រងនិងបញ្ញាក្អែកដើមស្នាចាប់គ្នាតែម្ដងអេម។